បាទគ្រប់ជំនឿសួរបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំមានប្រភេទហ្គីតាក្លាសសិកមួយទឹកម្ដងចង់លក់ជូនបងប្អូនក្នុងតម្លៃពិសេសចំពោះលេខម៉ូដែលរបស់វាគឺខ្ពស់ខុសសមដែរបងប្អូន C200 Yamaha C200 Made in Japan ចំពោះប្រភេទហ្គីតានេះដែរបើសិនជាវានៅស្អាតស្អាតល្អ Grade A ខ្ញុំនិយាយថា Grade A ទី1មិនមែន Copy Grade A ណាបងប្អូនភាពស្អាតរបស់វាគឺនៅ Grade A អញ្ចឹងវាអត់មានស្នាមអីច្រើនជាងនេះតម្លៃវាហៀងខ្ពស់តែចំពោះប្រភេទហ្គីតានេះដែរវាមានបញ្ហាត្រង់នេះបងប្អូនឃើញទេវាមានស្នាមប៉ះនេះបងប្អូនស្នាមតកិច្ចអីចឹងណាហើយសាច់ខាងនេះវាអសោះអសោះបើសិនជាបងប្អូនឆាតមកខ្ញុំនឹងអាចថតលម្អិតជូនបងប្អូនណាកន្លែងនេះប៉ះនេះបងប្អូនឃើញទេប៉ះប៉ះកន្លែងនេះហើយក្បាលគេមានគេបិទបងប្អូនតែគេបាត់ណាបងប្អូនតែខ្ញុំអត់បោកឯងតែខ្ញុំបញ្ជាក់យ៉ាងថាខ្ញុំអត់បោកទេខ្ញុំទុកតែអញ្ចឹងបងប្អូនណាទិញយូរទៅចង់បោកក៏បានអីក៏បានដែរស្អាតតែបងប្អូនតែខ្ញុំអត់បោកឯងគេលេងម៉ូតអីគឺទុកតែអញ្ចឹងបងប្អូនក្លេសិនក្បាលវាប៉ះកន្លែងនេះបន្តិចហើយកន្លែងនេះក៏ប៉ះដែរប៉ុន្តែចំពោះបញ្ហាសលេងគឺអត់បញ្ហាទេបងប្អូនអាចទិញយូរទៅរៀនបានទិញយូរទៅលេងបានចំពោះសលេងគឺអត់មានបញ្ហាទេហើយលេខម៉ូដែលរបស់វាក៏ខ្ពស់ដែរអញ្ចឹងបើសិនជាបងប្អូនចាប់អារម្មណ៍អាចឆាតមកព្រោះហ្គីតានេះគឺតម្លៃពិសេសសូមអរគុណច្រើនសូមអរគុណច្រើន